ាក់មួយថ្មីចាប់ដើមបើកអូសៀហើយត្រូវការជួបបងប្អូនជម្រាបសួរនិងសូមស្វាគមន៍មកក្រុមឡានថ្មីទៅបើកថ្មីថ្មីហើយត្រូវការអាចជួលបានគ្រាន់បើកភ្លាមឥឡូវមានតេជជនជួលលុបស្រះមួយហើយបាទតោះចាប់ដើមឲ្យខាត់ពេលយូរកង់អិចកាប់ទៅសំឡេងហ្នឹងធ្វើម៉េចអិចហ្នឹងស្គងពេញនៅស្គងអូនក៏លាប់បាត់ដាក់ស្រួលកុំលេងសើចពេកដាក់ទុកលេងសិនដាក់មកឡានទៀតទៅមួយទៀតអោះបើកចាក់បើកចាក់នេះអន្តៅនេះចាក់ណានេះចាក់ទៅគូចាក់ចាក់ចូលក្នុងអន្តៅហ្នឹងចាក់ឈុំមកឈុំទីតើអីចឹងចឹងមកបើកមួយទៀតហេតុបើកនេះយកទៅវិញលឿនពេកមួយអើយចាក់កាប់សិនដល់មកគេឈូកាប់ឯងដាក់កាប់ដាក់ឲ្យពេញសិនដល់គេឈូចាក់ពីឡានេះមកគេឈូកាប់នោះដាក់ឲ្យនឹងមកកលោធួនបាទឡានខ្លាំងអីក៏ខ្លាំងដែរបាទបាទពេញហើយបាទពេញទាំងពីរហើយបាទមួយមក
ស្ទៀវតែកងនេះអូបែនធ្វើសម្លេងឡានបែនលឿនតិចបើអូបើកាឈូយកមកឈូបាទដល់ម៉ោងឈូហើយបាទចាក់បដាឈូបដាកូនចាក់បាត់ស្មាអស់លីឈូសួរបាក់ខ្មិញទៅកាយតលីងលោកលោនោះកាតើគុណណាគុណណាគុណណាឡាឡា